បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទថ្ងៃនេះបងប្អូនគឺបងប្អូនមានតម្រុយឆ្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃណាបាទសម្រាប់តម្រុយឆ្នោតបាទតម្រុយលេខឆ្នោតបងប្អូនគឺបងប្អូនធ្វើសម្រាប់ម៉ោង4ដល់ម៉ោង6ណាបងប្អូនណាបាទអញ្ចឹងបងប្អូនគាត់បានដឹងហើយអ្នកដែលគាត់ធ្លាប់តាមដាននៅវីដេអូបងប្អូនបាទអញ្ចឹងមុននឹងបងប្អូនបាទនិយាយប្រាប់នៅតម្រុយឆ្នោតបាទបងប្អូនអ្នកដែលគាត់ចូលមើលបាទជួយចុច Subscribe បាទម្នាក់មួយផងណាបងប្អូនបាទបើសិនណាបងប្អូនអ្នកដែលគាត់គ្រប់គ្រងគាត់ចូលចិត្តឆ្លាញ់បងប្អូនគាត់ជួយចុច Like ដើម្បីជាការលើកទឹកចិត្តបងប្អូនម្នាក់មួយផងដែរបាទអញ្ចឹងបងប្អូនថ្ងៃនេះគឺបងប្អូនមានលេខបាទលេខឆ្នោតសម្រាប់ចែកជូនដល់ពុកម៉ែបងប្អូនចំនួន4គ្រាប់ហើយបាទថ្ងៃនេះគឺជាបាទពិសេសមែនទែនគឺបងប្អូនចេញបាទ free ឲ្យបងប្អូនតែម្ដងបាទសម្រាប់បញ្ជាក់ប៉ោះឲ្យបងប្អូនបាទហើយនឹងសម្រាប់បងប្អូនអ្នកដែលគាត់យកទៅលេងថ្ងៃនឹងលេងយប់ណាបងប្អូនបញ្ជាក់កន្លែងហ្នឹងបន្តិចអញ្ចឹងបងប្អូនជួយតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់ផងបាទអញ្ចឹងបងប្អូនសុំហៅតែម្ដងណាបងប្អូនណាកុំឲ្យបងប្អូនរងចាំយូរបាទអញ្ចឹងលេងដំបូងគឺមាន67ណាបងប្អូនណា67បាទនឹង89បាទ16បាទនឹង75ណាបងប្អូនណា4គ្រាប់នេះអញ្ចឹងបងប្អូនអាចយកទៅលេងបាទសម្រាប់ថ្ងៃនេះបាទបងប្អូនជឿជាក់ថាអាចនឹងមានបាទអាចនឹងមានចេញសម្រាប់ថ្ងៃនេះបាទព្រោះថាលេខបងប្អូនគឺទម្លាក់ថ្ងៃនេះគឺល្អមែនទែនបាទហើយសម្រាប់លេខអូខ្ទង់គឺបងប្អូនបញ្ជាក់សម្រាប់បងប្អូនអ្នកដែលគាត់ចង់លេខអូខ្ទង់គាត់អាចយកទៅលេងបាទម៉ោង 4:30 នាទីគាត់អាចអូ60ណាបងប្អូនណាអូ60ម៉ោង 4:30 នាទីបាទចំពោះម៉ោង 6:30 នាទីគាត់អាចអូ10ណាបងប្អូនណាអូ10អញ្ចឹងបាទអញ្ចឹងអូ60គាត់អូពេលម៉ោង 4បាទអូ10គឺអូម៉ោង 6បាទអញ្ចឹងបងប្អូនអាចយកទៅលេងបានណាអញ្ចឹងបងប្អូនបញ្ជាក់ប៉ុណ្ណឹងបងប្អូនអាចយល់ហើយបាទហើយសម្រាប់លេខ3ខ្ទង់វិញបាទសម្រាប់លេខ3ខ្ទង់គឺមាន615ណាបងប្អូនណា615បាទនឹង890គាត់បាទ890គាត់បាទអញ្ចឹងបងប្អូនណាសម្រាប់លេខថ្ងៃនេះគឺមាន2គ្រាប់ហ្នឹងបាទលេខគុណបងប្អូនអាចគុណត្រឡប់បានលេខ3ខ្ទង់ហើយថ្ងៃនេះគឺបងប្អូនបញ្ជាក់ប៉ោះចំនួន2គ្រាប់ណាបងប្អូនណាបាទគឺមាន67បាទនិង89អញ្ចឹងបងប្អូនអាចយកទៅលេខ BC ណាចំនួន2គ្រាប់នេះអាចយកទៅលេខ BC បានហើយបងប្អូនណាដែលគាត់ចង់បានលេខល្អៗណាអាចតាក់ទងបាទតាក់ទងតាមរយៈ Facebook បានឬក៏លេខទូរស័ព្ទដើម្បីចូលជាសមាជិកបងប្អូនឲ្យជាប្រចាំថ្ងៃណាសម្រាប់លេខបញ្ជាក់ប៉ោះបាទអញ្ចឹងបងប្អូនសម្រាប់ថ្ងៃនេះបាទគឺមានប៉ុណ្ណឹងបាទបងប្អូនណាដែលគាត់មើលហើយគាត់អាចគាត់ទុកបានណាបងប្អូនណាបាទអញ្ចឹងបងប្អូនគិតថាថ្ងៃនេះបងប្អូនធ្វើនេះគឺបាទល្អមែនទែនសម្រាប់ថ្ងៃនេះគឺបងប្អូនទម្លាក់លេខល្អហើយនឹងបញ្ជាក់ប៉ោះឲ្យបងប្អូនយកទៅលេងបាទអញ្ចឹងបងប្អូនថ្ងៃនេះគឺបងប្អូនមានប៉ុណ្ណឹងក៏ជូនពរឲ្យបងប្អូននោះបាទហេងទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះបាទអញ្ចឹងយើងជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទ